ថ្ងៃហ្នឹងចង់ផាត់មុខបែបកូរ៉េបែបអត់ពាក់ឡែណាប៉ុន្តែមុខខ្ញុំអត់សហការសមម្លងមុនអីណារបស់ដែលខ្ញុំប្រើថ្ងៃហ្នឹងគឺ BB cream របស់ Dr. Thira។ មូលហេតុដែលខ្ញុំសម្រេចចិត្តជ្រើសរើស BB cream នេះទៅផាត់មុខដើរលេងកណ្ដាលថ្ងៃនៅផាកអ្នកទាំងអស់គ្នាដោយសារតែ BB cream ហ្នឹងគឺវាជួយការពារកម្ដៅថ្ងៃជាពិសេសនោះគឺវាអត់បតាពេលដែលយើងបែកញើសអីអញ្ចឹងគឺអត់មានហៀម្សៅចេញមកញ៉ៃញ៉ៃទេផាត់ទៅលើមុខស្រាលទន់មានអារម្មណ៍ថាដូចមុខធម្មជាតិអត់ផាត់ចឹងនិយាយមែនណាឲ្យតែបានសាច់មុខស្អាតណាយើងផាត់តាន់ទីគេប៉ុន្តែមើលទៅគឺ cute natural មែនតើហើយថ្ងៃនេះខ្ញុំលាបជាមួយនឹងក្រែមពណ៌ pink ក៏ដូចជាក្រែមក្រហមខាងក្នុងហើយលាបជាមួយនឹងរបៀប lip gloss ណាអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការសែសក់ខ្ញុំសិនអ្នកទាំងអស់គ្នាអើយគឺបើកមកគឺហោះអញ្ចឹងមកចេះតែលាក់ធ្វើស្មើណែកុំអីត្រូវចំណាយពេលគៀបសក់ទៀតមុខស្អាតហើយយើងអត់ត្រូវការតែងខ្លួនច្រើនទេបងបងឃើញអត់សាច់មុខខ្ញុំថ្ងៃហ្នឹងមិនដែរប្លែកអត់គឺខ្ញុំប្រើប្រាស់ជាមួយនឹង BB cream Dr. Thira។ ឥឡូវខ្ញុំធ្វើការលាបមួយជាន់ទៀតឲ្យបងបងមើលមិនថាខ្ញុំលាបប្រហែលជាន់ទេ2ជាន់3ជាន់ទៀតក៏មុខខ្ញុំនៅតែភ្លឺលងម៉ត់ដែរអ្វីដែលពិសេសក្នុង BB cream ហ្នឹងប្រើទៅទប់ស្កាត់ភាពជីជ្រួញហើយធ្វើឲ្យមុខអ្នកទាំងអស់គ្នាមិនដូរនៅកោសិកាថ្មីថ្មីទៀតផលិតផលមានស្តង់ដារត្រឹមត្រូវដែលគូសហការជាមួយនឹងក្រុមហ៊ុនខ្នាតយក្សគឺក្រុមហ៊ុន Samsung ចង់អ្នកទាំងអស់គ្នាដឹងហើយថា quality ក៏ដូចជាតម្លៃវាគឺស័ក្តិសមមែនតើសម្រាប់អ្នកទាំងអស់គ្នាប្រើបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ជាមួយនឹង BB cream ហ្នឹងគឺអាចទំនាក់ទំនងទៅកាន់ Facebook page Dr. Thira ក៏ដូចជាតំណាងចែកចាយទាំងអស់នៅក្នុងប្រទេសផងដែរមានតែ BB cream Dr. Thira ក្នុងដៃស្អាតយន្តណាអស់។